សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកតេស្តសាកល្បងនៅ microphone របស់យើងដែលយើងទើបតែនឹងទិញមកបានរយៈពេលមួយសប្តាហ៍ប៉ុន្តែយើងអត់ទាន់បានប្រើប្រាស់បងប្អូននេះយើងអត់ទាន់បានបកនេះចេញទេបងប្អូនឃើញជាក់ស្ដែងហើយចំពោះតម្លៃរបស់វាគឺ22ដុល្លារអញ្ចឹងវាសមរម្យដែរប៉ុន្តែទាក់ទងទៅនឹងគុណភាពគឺយើងអត់ទាន់បានប្រើប្រាស់វាច្រើនទេបងប្អូនអញ្ចឹងយើងមើលជាលទ្ធផលថាតើការផលិតវីដេអូរបស់យើងនិងការបញ្ចូលសំឡេងរបស់យើងតាមរយៈ microphone នេះវាមានផលល្អឬក៏ច្បាស់ល្អអត់អញ្ចឹងអាស្រ័យលើបងប្អូនជាអ្នកស្ដាប់តាមវីដេអូណាហ្នឹងហើយបងប្អូនចង់ណែនាំបងប្អូនប៉ុណ្ណឹងហើយនេះជា microphone មួយតូចសមល្មមសម្រាប់បងប្អូនជាអ្នកចាប់ផ្ដើមដូចជាខ្ញុំបងប្អូន។